ស្មានតែអ្នកភូមិគេនិយាយលេងប្រេងអីហ្នឹងក៏ពិតអត់ទេទឹកអំពៅនៅនេះខ្ញុំមកញ៉ាំស៊ុបញ៉ាំទឹកអំពៅអស់មួយកែវថែមទឹកអំពៅកែវមួយកែវទៀត free តែម្ដង free free និយាយទៅជាង20ឆ្នាំហើយចម្លែកមែនតើតាក់មួយបានច្រើនណាខ្ញុំចូលមកញ៉ាំកន្លែងស៊ុបនេះឃើញកន្លែងធីតាលក់លក់ទឹកអំពៅនេះគាត់ថាអូគាត់លក់មកជាង20ឆ្នាំហើយណាអ៊ំក្មួយឯងញ៉ាំទឹកអំពៅអស់មួយកែវគាត់ថែមឲ្យទៀតចាក់បានដាក់ទៅហើយមកញ៉ាំមីស៊ុបនៅកន្លែងអ៊ី អូឃើញឆ្នាំងស៊ុបគាត់ឡើងមកធក់មួយឆ្នាំងក៏បឹបបឹបមកអញ្ចឹងមិនថាកន្លែងគាត់នេះមិនមែនណយទេដឹងតែលក់ដាច់ឯងព្រោះខ្ញុំទៅញ៉ាំលើកទី1អញ្ចឹងមិនដឹងថាអ្នកណាខ្លះមួយរបស់គាត់ល្បីពិតជាដូចអ្នកស្អាងគេនិយាយមែនអត់ព្រោះខ្លាចលោកគាត់និយាយលេងអីចឹងដបងឮគាត់និយាយរឿងទឹកអំពៅស្រាប់ក៏ពិតអត់ទេញ៉ាំទឹកស៊ុបញ៉ាំមីស៊ុបអីរបស់គាត់នេះហើយរសជាតិគឺជាប់ចិត្តព្រោះអីចង់សាច់ចង់របៀបឆ្អឹងចង់ស្មងចង់សាច់បាងចង់សាច់អឺពួកគ្រឿងក្នុងចង់អីគឺគាត់មានមកកាផ្លេហ្មងកន្លែងគាត់នេះគឺសាច់ទំនងណាគាត់រងាស់ឆ្អឹងស៊ុបឡើងយូរម៉ោងអញ្ចឹងដឹងតែជាតិដែរអញ្ចឹងអ្នកណាខ្លះធ្លាប់ចូលសម្រាកនៅកន្លែងម្ដុំទល់មុខវត្តសុភីម្ដុំអឺកំពង់ចម្លងអីហ្នឹងជួយ comment ផងនិយាយពីថាអូយមីស៊ុបគាត់តំណងណាឃើញស្មល់នេះគោពោះគ្រូគ្រូហើយកុំភ្លេចហៅទឹកអំពៅថែមផងព្រោះទឹកអំពៅញ៉ាំមួយកែវផឹកអស់អញ្ចឹងទៅចាក់ថែមមួយកែវទៀតជូនអញ្ចឹងកន្លែងធីតាលក់ទឹកអំពៅនេះគឺ unique មែនតើនៅតំបន់ខាងស្អាងបកែមែនតើអ្នកស្អាងរកចំណុចតាក់មួយឃើញពេលគេចូលមកសម្រាប់អង្គុយញ៉ាំទឹកអំពៅមួយកែវអញ្ចឹងទៅអស់ហើយគាត់ចាក់ថែមជូនបំពេញកែវជូនទៀតពិសេសមែនតើbye bye.